이리 와, 이리 와. 내밀도 배워. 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 내밀도 Đây thôi, có cứ trong tôi đấy. Vậy lựa chế bách đất cũ thế. Cái này khó không? Cả cái số vả học. Yo,
ែក្រោយត្រូវមានឯណោះរាំងស្រួលដែរបាច់ខលនេះបាត់ចាច់ចាច់ចាច់ខ្ញុំគ្រាអត់លឺមកប្រាប់មិនក៏លឺមកដល់ដល់ក្ដ្រេកគ្រឿងនេះអត់លឺមានណាខោរួតទៅដល់រនុអត់មានរនគូយថាការបានមិនទេគ្នាណាវិញ្ញាណាច្រឡំច្រឡំមិនហាន់ខោទេខ្ញុំប្រាំអាហារខ្ញុំអត់បរិសុទ្ធណាតែតែអត់បបសតនេះតែវ៉ាអត់មានបបសតអត់នេះញ៉ាប់តានេះមានបបសតហើយព្រឹកស្ងៀមថ្ងៃណាខុសរន់អត់ចោលអូបាត់ថាឡាកៅណាបាត់រិបបាត់ហប់ទៅបាត់មកនេះហើយញ៉ៃញ៉ៃតែមកលេងក៏បាទេបាទអូយយល់កំហាយក៏ទៅទីជូត memory ចូលហុំណាយ៉ាងនេះពេញហមមុខហុំហុំលុបទៅទៅយកនេះរត់រត់ផងហ្វ្រីយកនេះ